Lang.ថ្ងៃនេះជាពេលវេលាមួយដែលត្រឹមត្រូវមែនទែនដើម្បីនឹកឃើញដល់ព្រះបង្គទូលរបស់ព្រះជាម្ចាស់សូមប្រុងស្មារតីជានិច្ចដូច្នេះចូលប្រុងប្រយ័ត្នប្រុងស្មារតីឲ្យមែនទែនទៅបិទពេលកំណត់នោះព្រាបាននឹងបរមម្នាក់ដែលចេញដំណើរពីផ្ទះយើងអត់ដឹងពេលណាយើងអត់ដឹងកន្លែងណាយើងអត់ដឹងរបៀបណាដែលព្រះយេស៊ូវយាងមកប៉ុន្តែពេលយើងមើលជីវិតរបស់យើងសពថ្ងៃនៅក្នុងពិភពលោកយើងយល់ថាពិតមែនយើងត្រូវការប្រុងស្មារតីជានិច្ចយើងមិនអាចនិយាយថាជីវិតរបស់យើងទៅមុខនៅក្នុងសេចក្តីសុខសពថ្ងៃនៅពេលយើងឃើញអ្វីដែលកើតឡើងនៅក្នុងពិភពលោកទាំងមូលតាមពិតប្រសិនបើយើងមើលតែប្រទេសកម្ពុជាយើងពីប៉ុន្មានខែដែលយើងឮគេថាអំពីកូវីដយើងថាអូនៅកន្លែងយើងមានសំណាងអត់មានអីទេហើយជាពិសេសពេលយើងទៅដល់តំបន់កំពតនេះយើងគិតថាយើងនៅឆ្ងាយពីភ្នំពេញដូច្នេះអត់មានបញ្ហាស្រាប់យើងទេយើងអត់ដែលធ្វើដំណើរទៅភ្នំពេញយើងអត់ដែលភ្ជាប់ជាមួយអ្នកនោះដូច្នេះនៅក្នុងសហគមន៍របស់យើងក៏ស្រួលមែនទែនប៉ុន្តែប្រសិនបើយើងបើកភ្នែកបន្តិចយើងឃើញនៅក្នុងពិភពលោកទាំងមូលសពថ្ងៃបញ្ហាក៏កើតឡើងនិងកើតឡើងថែមទៀតនិងថែមទៀតនិងបញ្ហាកើតឡើងយ៉ាងច្រើនដោយសារអីដោយសារមនុស្សយើងអត់បានប្រុងស្មារតីដោយសារមនុស្សយើងអត់បានធ្វើប្រយ័ត្នដោយសារគិតថាអតីតហើយពេលយើងគិតថាអតីតថ្ងៃណាមួយមានបញ្ហាកើតឡើងដូច្នេះពេលយើងនិយាយអំពីពាក្យស្លោកដែលយើងមានសម្រាប់អាទិត្យនេះសូមធ្វើប្រយ័ត្នប្រុងស្មារតីដូចជាត្រូវបរិយាកាសត្រូវកាលៈទេសៈដែលយើងកំពុងមាននៅក្នុងពិភពលោកទាំងមូលនឹងណែនាំឲ្យយើងយល់ថាពិតមែននៅក្នុងជីវិតរបស់យើងត្រូវការប្រុងស្មារតីជានិច្ចហើយយើងត្រូវការទង់តឹងរង់ចាំជានិច្ចដោយធ្វើប្រយ័ត្នប៉ុន្តែមិនមែនទង់តឹងរង់ចាំរបៀបដែលណែនាំឲ្យយើងអត់មានសកម្មភាពអត់មានកម្លាំងកាយកម្លាំងចិត្តសំណួរទី1ដែលខ្ញុំចង់សួរតើយើងទង់តឹងរង់ចាំអ្វីខ្លះបាទដោយសារឥឡូវយើងចូលនៅក្នុងរដូវរង់ចាំហើយយើងរង់ចាំអ្វីខ្លះហើយខ្ញុំគិតថាម្នាក់ត្រូវការគិតពិចារណាមិនឆ្លើយភ្លាមខ្ញុំចាំព្រះយេស៊ូវទេប៉ុន្តែសូមគិតអំពីជីវិតផ្ទាល់ខ្លួនហើយមេកែរដែលកំពុងស្ដាប់ខ្ញុំក៏គិតដែរតើយើងកំពុងទង់តឹងរង់ចាំអ្វីខ្លះសម្រាប់ជីវិតរបស់យើងអ្នកណាក៏ដោយអាចឆ្លើយភ្លាមសេចក្តីសុខអ្នកណាក៏ដោយអាចឆ្លើយភ្លាមសុភមង្គលអ្នកណាក៏ដោយអាចឆ្លើយថាយើងចង់មានសុខភាពល្អយើងចង់ទទួលព្រះពរសម្រាប់ជីវិតរបស់យើងចង់មានសុវត្ថិភាពនៅក្នុងជីវិតរបស់យើងសុវត្ថិភាពអីម្ហូបអាហារសុវត្ថិភាពកន្លែងស្នាក់នៅសុវត្ថិភាពធ្វើដំណើរចេញចូលនៅក្នុងសហគមន៍របស់យើងសុវត្ថិភាពដើម្បីឲ្យកូនយើងអាចទៅសាលាបានឲ្យកូនយើងនៅពេលឈឺឬពេលយើងផ្ទាល់ខ្លួនយើងឈឺឲ្យទៅមន្ទីរពេទ្យបាននេះជាអ្វីដែលយើងទង់តឹងរង់ចាំពិតមែនប៉ុន្តែថ្ងៃនេះយើងចូលជាមួយព្រះនាងម៉ារីហើយនិងព្រះនាងម៉ារីដែលកំពុងទង់តឹងរង់ចាំអីផ្សេងគឺព្រះយេស៊ូវផ្ទាល់ប៉ុន្មានថ្ងៃមុនខ្ញុំបានជិះឡានទៅសៀមរាបហើយដល់សៀមរាបហើយខ្ញុំជិះកង់ហើយខ្ញុំជិះកង់ដល់បន្ទាយស្រីបាទយើងស្គាល់បន្ទាយស្រីឆ្ងាយណាស់ទៅវិញទៅមក72គីឡូអស់កម្លាំងជប់តាមផ្លូវញ៉ាំកាហ្វេបាទហើយនៅក្នុងកន្លែងវាលស្រែដាច់ស្រយាលខ្ញុំរកឃើញម៉ាស៊ីនធ្វើកាហ្វេមកពីអ៊ីតាលីគេដាក់ផ្លាកធំម៉ាស៊ីន made in Italy ហើយធ្វើកាហ្វេម៉ាស៊ីនឆ្ងាញ់ណាស់ចាប់បាននិយាយជាមួយម្ចាស់ធ្វើកាហ្វេអូគាត់មានផ្ទៃពោះធំណាស់ថាអូធំម្ល៉េះគាត់ថាដល់ថ្ងៃកំណត់ហើយគ្រប់ខែហើយប្រហែលថ្ងៃនេះថ្ងៃស្អែកឆ្លងហើយចាប់បាននិយាយលេងយើងឃើញដំណោះស្បាយរបស់គាត់ភ័យផងសបាយផងកូនជី5ក៏ដោយប៉ុន្តែត្រៀមខ្លួនដើម្បី
ឆ្លងទន្លេដើម្បីឲ្យជីវិតដែលគាត់មាននៅក្នុងផ្ទៃពោះអស់9ខែឲ្យមើលឃើញព្រះអាទិត្យឲ្យមើលឃើញមុខម្ដាយនិងឪពុកឲ្យមើលឃើញមុខបងប្អូនឯទៀតសម្រាប់យើងដែលជាគ្រីស្ទបរិស័ទឲ្យយើងចូលនៅក្នុងអំណោយសប្បាយរបស់ព្រះនាងម៉ារីអំណោយសប្បាយរបស់ព្រះនាងម៉ារីដែលកំពុងទង់ទឹងរងចាំថ្ងៃដែលឆ្លងទន្លេម៉ោងប៉ុន្មានពេលណាយើងមិនដឹងប៉ុន្តែយើងដឹងថាយើងទង់ទឹងរងចាំទង់ទឹងរងចាំសុភមង្គលតាមរយៈព្រះយេស៊ូវទង់ទឹងរងចាំសេចក្តីសុខសាន្តសុខភាពល្អព្រះពរតាមរយៈព្រះយេស៊ូវទង់ទឹងរងចាំសុវត្ថិភាពសម្រាប់ជីវិតរបស់យើងតាមរយៈព្រះយេស៊ូវនេះជាសេចក្តីសង្ឃឹមរបស់យើងជាគ្រីស្ទបរិស័ទប៉ុន្តែពេលយើងនិយាយអំពីទង់ទឹងរងចាំខ្ញុំចង់ឲ្យយើងពិចារណាបន្តិចកុំឲ្យយើងទង់ទឹងរងចាំដោយដេកលក់កុំឲ្យយើងទង់ទឹងរងចាំដោយអត់ធ្វើអីសោះអង្គុយលើកៅអីចាំអង្គុយលើកន្ទេលចាំអង្គុយនៅលើអង្រឹងចាំការទង់ទឹងរងចាំរបស់យើងគឺទង់ទឹងរងចាំយ៉ាងសកម្មហើយនេះជារបៀបយើងជាគ្រីស្ទបរិស័ទយើងចាំព្រះយេស៊ូវដែលកំពុងយាងមកយ៉ាងសកម្មរបៀបណាយ៉ាងសកម្មនៅក្នុងសេចក្តីស្រឡាញ់ជាមួយដែលយើងមានចំពោះព្រះយេស៊ូវដោយសារថ្ងៃនេះយើងបានស្ដាប់នៅក្នុងអត្ថបទទី2នៅពេលដែលបងប្អូនកំពុងរងចាំព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់របស់យើងសម្ដែងព្រះអង្គនោះបងប្អូនមិនខ្វះព្រះអំណោយជាងអ្វីឡើយនៅពេលយើងកំពុងទង់តាំងរងចាំព្រះយេស៊ូវគ្រីស្ទយើងដឹងថាព្រះជាម្ចាស់ប្រទានអំណោយជាងឲ្យយើងលើពីនេះទៀតព្រះអង្គត្រាស់ហៅបងប្អូនឲ្យរួមរស់ជាមួយព្រះបត្រារបស់ព្រះអង្គគឺព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងដូច្នេះនៅក្នុងរដូវរងចាំនេះជាពេលវេលាមួយដើម្បីពិចារណាតើខ្ញុំជាគ្រីស្ទបរិស័ទតើខ្ញុំជាយុវជនយុវនារីដែលកំពុងស្វែងយល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ខ្ញុំមានសេចក្តីស្រឡាញ់ចំពោះព្រះយេស៊ូវដល់ណាតើខ្ញុំស្រឡាញ់ព្រះយេស៊ូវរបៀបណាតើខ្ញុំយកចិត្តទុកដាក់ជាមួយព្រះយេស៊ូវនៅក្នុងជីវិតរបស់ខ្ញុំរបៀបណាទង់ទឹងរងចាំយ៉ាងសកម្មដោយស្រឡាញ់ព្រះយេស៊ូវយ៉ាងជាក់ស្ដែងការអធិដ្ឋានរបស់យើងការស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់យើងបានរៀបចំគូនសៀវភៅនឹងនេះជាពេលវេលាមួយដើម្បីស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលបំភ្លឺជីវិតរបស់យើងនេះជារបៀបដើម្បីស្រឡាញ់ព្រះជាម្ចាស់ដើម្បីស្រឡាញ់ព្រះយេស៊ូវនៅពេលខ្ញុំស្ដាប់ព្រះបន្ទូលរបស់ព្រះយេស៊ូវខ្ញុំដឹងថានៅពេលហ្នឹងខ្ញុំជិតស្និទ្ធជាមួយព្រះយេស៊ូវនិងនៅពេលហ្នឹងពិតមែនខ្ញុំភ្ជាប់ជាមួយព្រះយេស៊ូវនឹងទទួលអំណោយជាយ៉ាងច្រើនទីមួយទៀតសម្រាប់យើងដែលជាគ្រីស្ទបរិស័ទនៅក្នុងរដូវរងចាំនេះដើម្បីទង់ទឹងរងចាំព្រះយេស៊ូវយ៉ាងសកម្មឲ្យយើងយកចិត្តទុកដាក់ស្រឡាញ់បងប្អូនឯទៀតកុំឲ្យយើងភ្លេចខ្លួនយើងមាន4អាទិត្យហើយអាទិត្យទី1ទី2ទី3ទី4ឲ្យម្នាក់សម្រេចចិត្តនៅក្នុងរដូវរងចាំនេះខ្ញុំធ្វើអីខ្លះសម្រាប់បងប្អូនឯទៀតឲ្យមានស្នាដៃមួយរៀងខ្លួនកុំទម្លាក់លើគណៈកម្មការសង្ឃៈលើលោកឪពុកលើបងស្រីលើឲ្យយើងផ្ទាល់ខ្លួនដោយនាមខ្ញុំជាគ្រីស្ទបរិស័ទតើខ្ញុំធ្វើអីខ្លះដើម្បីសម្ដែងសេចក្តីស្រឡាញ់ដល់បងប្អូនឯទៀតយ៉ាងជាស្ដែងគិតទៅសម្រេចចិត្តថ្ងៃនេះដោយសារ4អាទិត្យលឿនណាស់និងទី3ដើម្បីទង់ទឹងរងចាំព្រះយេស៊ូវនៅក្នុងរបៀបសកម្មមែនទែនឲ្យយើងស្រឡាញ់ខ្លួនឯងដែរបាទតើយើងស្រឡាញ់ខ្លួនឯងឬអត់តើយើងចេះស្រឡាញ់ផ្ទាល់ខ្លួនឬអត់ឬយើងចេះតែមើលខ្លួនអត់មានសមត្ថភាពខ្សោយអស់កម្លាំងសុខភាពអត់ល្អយើងអត់មានកម្លាំងអីសោយើងខ្វះនេះខ្វះនោះជីវិតរបស់ខ្ញុំអត់មានតម្លៃអត់មានអ្នកដែលយកចិត្តទុកដាក់ខ្ញុំអត់មានអ្នកណាដែលផ្ដល់កម្លាំងឲ្យខ្ញុំជានរណានៅក្នុងពិភពលោកនេះតាមពិតខ្ញុំជាព្រះបុត្រារបស់ព្រះជាម្ចាស់និងខ្ញុំទទួលអំណោយជាច្រើនពីព្រះជាម្ចាស់ខ្ញុំទទួលជីវិតពីព្រះជាម្ចាស់ចេះស្រឡាញ់ខ្លួនឯងនេះសំខាន់ណាស់ស្រឡាញ់ព្រះជាម្ចាស់ស្រឡាញ់បងប្អូនឯទៀត
ស្រឡាញ់ខ្លួនឯងដើម្បីទងទឹងរងចាំព្រះយេស៊ូវដែលកំពុងយាមកយ៉ាងសកម្មយើងមាន4អាទិត្យរាល់អាទិត្យយើងមានកិរិយាសព្ទមួយដែលដឹកនាំយើងអាទិត្យទី1ឲ្យយើងប្រុងស្មារតីអាទិត្យទី2ឲ្យយើងរៀបចំផ្លូវអាទិត្យទី3ឲ្យយើងទៅជាសំឡេងអាទិត្យទី4ឲ្យយើងទៅជាអ្នកបម្រើនេះយើងមាន4អាទិត្យដើម្បីចូលយ៉ាងជ្រៅនៅក្នុងសេចក្តីស្រឡាញ់ចំពោះព្រះជាម្ចាស់ចំពោះបងប្អូនឯទៀតចំពោះខ្លួនឯងប្រុងស្មារតីរៀបចំផ្លូវទៅជាសំឡេងរបស់ព្រះជាម្ចាស់លើផែនដីនេះនឹងចង់ក្រោយបងប្អូនទៅជាអ្នកបម្រើដូចព្រះញេម៉ារីទៅជារាល់អាទិត្យយើងត្រូវការមើលទៀនមួយអាទិត្យទី1នេះយើងប្រុងស្មារតីក្រោយមកយើងរៀបចំផ្លូវក្រោយមកយើងទៅជាសំឡេងនឹងអាទិត្យទី4យើងជាអ្នកបម្រើហើយយើងគិតតើខ្ញុំផ្ទាល់ខ្លួនខ្ញុំធ្វើអីខ្លះបានកុំឲ្យយើងទៅជាគ្រីស្ទបរិស័ទអសកម្មទងទឹងរងចាំដោយមួយដេកទងទឹងរងចាំដោយបិទភ្នែកទងទឹងរងចាំដោយលែងរវីរវល់នឹងបងប្អូនឯទៀតអាចរវីរវល់ជាមួយព្រះជាម្ចាស់ឲ្យយើងទងទឹងរងចាំយ៉ាងសកម្មទៅជាសំគិតពិចារណានឹងមេកាយរិទ្ធដែលកំពុងជួបគ្នាថ្ងៃនេះឲ្យគិតពិចារណាដែរយើងដល់រដូវរងចាំនេះតើឆ្នាំនេះដែលជាឆ្នាំប្លែកដោយសារបរិយាកាស COVID-19 នេះយើងធ្វើដូចម្តេចដើម្បីចែករំលែកអំណរសប្បាយនៃបុណ្យព្រះយេស៊ូវប្រសូតដល់កូនក្មេងដោយសារយើងមិនអាចធ្វើប្រហែលកម្មវិធីធំមូលគ្នារាប់ពាន់អ្នកដែលយើងធ្វើរាល់ឆ្នាំដូច្នេះថ្ងៃនេះពេលរសៀលឲ្យយើងពេលអភិពជានេះហើយឲ្យយើងគិតថែមទៀតតើយើងអាចចែកយ៉ាងម៉េចដើម្បីឲ្យកូនក្មេងអាចចូលនៅក្នុងអំណរសប្បាយនេះតាមក្រុមតូចទៅតាមភូមិតាមកន្លែងដែលយើងនៅដោយចែកពេលវេលាយ៉ាងច្បាស់លាស់ដើម្បីបង្ហាញសេចក្តីស្រឡាញ់ដែលយើងទទួលពីព្រះជាម្ចាស់ដល់បងប្អូនទៀតដូច្នេះថ្ងៃនេះយើងអរព្រះគុណព្រះជាម្ចាស់ដោយប្រុងស្មារតីយ៉ាងសកម្មដោយភ្ញាក់ស្មារតីយ៉ាងសកម្មដើម្បីណែនាំឲ្យអំណរសប្បាយនៃការទងទឹងរងចាំព្រះយេស៊ូវដែលកំពុងយាមកទៅជាអំណរសប្បាយសម្រាប់មនុស្សយ៉ាងច្រើនហើយយើងសូមព្រះជាម្ចាស់ប្រទានពរដើម្បីឲ្យជីវិតរបស់យើងទៅជាជីវិតនៃគ្រីស្ទបរិស័ទដែលពុពេញដោយសេចក្តីស្រឡាញ់ចំពោះព្រះជាម្ចាស់ចំពោះបងប្អូនឯទៀតនិងចំពោះខ្លួនឯងផង